តើតើតំណែងទីក្រុង Select City របស់សហរដ្ឋអាមេរិកនឹងធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍កីឡា Winter Olympic Games 2034ទីក្រុង Select City របស់រដ្ឋ Utah សហរដ្ឋអាមេរិកបានទទួលសិទ្ធិធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍អូឡាំពិករដូវរងា2034បន្ទាប់ពីការបោះឆ្នោតរបស់គណៈកម្មាធិការអូឡាំពិកអន្តរជាតិ IOC នាថ្ងៃពុធនេះបើយោងតាមសារព័ត៌មាន CNA ចេញផ្សាយនៅថ្ងៃទី25ខែកក្កដាឆ្នាំ2024ទីក្រុងរបស់សហរដ្ឋអាមេរិកដែលធ្លាប់ធ្វើម្ចាស់ផ្ទះព្រឹត្តិការណ៍អូឡាំពិករដូវរងានៅក្នុងឆ្នាំ2002មួយនេះបានទទួលការបោះឆ្នោតគាំទ្រចំនួន83សំឡេងនៅក្នុងចំណោម89សំឡេងនៅឯសម័យប្រជុំរបស់គណៈកម្មាធិការអូឡាំពិកអន្តរជាតិ